ទាំងទស្សនីយភាពថ្មីប្លែកកំសាន្តអារម្មណ៍មាននៅក្នុងកម្មវិធី Ubi Top Ubi Top គឺជាកម្មវិធីកំសាន្តបែបយុវវ័យប្រមូលផ្ដុំដោយល្បែងកំសាន្តប្លែកៗរំជួលចិត្តរំជួលអារម្មណ៍រួមផ្សំជាមួយនឹងសម្រស់ស្រស់សោភីនិងភាពរហ័សរហួនរបស់បេក្ខជនបេក្ខនារីផងនោះកម្មវិធី Ubi Top នឹងធ្វើឲ្យលោកអ្នកទស្សនាហើយចង់ទស្សនាទៀតចង់ដឹងថាតើបេក្ខជនបេក្ខនារីរូបណានឹងត្រឡប់ទៅផ្ទះវិញជាមួយនឹងចិញ្ចៀនគូមាសនោះដូច្នេះសូមកុំភ្លេចតាមដានទស្សនាកម្មវិធី Ubi Top នៅលើកញ្ចក់ទូរទស្សន៍ខ្មែរប៉ូលីស9 HD TV រៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 20:00 ដល់ម៉ោង 22:00 យប់